ងពលតូចដឹកជញ្ជូនលេខ99យករថយន្តដឹកស្បៀងទៅដឹកឈើខុសច្បាប់កងពលតូចដឹកជញ្ជូនលេខ99ដែលគេដឹងថាជាកងពលមួយសម្រាប់ធ្វើការដឹកស្បៀងទៅកាន់សមរភូមិមុខទិសទី2និងទី3ត្រូវបានគេរាយការណ៍មកថាបានប្រើប្រាស់រថយន្តសម្រាប់ដឹកស្បៀងទៅដឹកឈើខុសច្បាប់ទៅវិញជាស្ដែងការប្រយុទ្ធថ្ងៃទី21ខែធ្នូកន្លងទៅនេះគេបានឃើញរថយន្តយោធាមានបិទស្លាករបស់កងពលតូចដឹកជញ្ជូនលេខ99ដឹកឈើពេញមួយរថយន្តចេញពីស្រុកប្រពាំងប្រាសាទបើតាមសមត្ថកិច្ចដែលដឹងពីរឿងរ៉ាវនៃការដឹកឈើនេះបាននិយាយថាការប្រើប្រាស់រថយន្តបិទស្លាកកងពលដឹកជញ្ជូនលេខ99មកដឹកឈើនេះគឺកើតមានរយៈពេលជាង3ឆ្នាំមកហើយដែលគេធ្វើការដឹកឈើចេញពីស្រុកត្រពាំងប្រាសាទឆ្លងកាត់ស្រុកអន្លង់វែងឆ្ពោះទៅកាន់ស្រុកចុងកាល់ដែលជាទីផ្សារចុងក្រោយមុននឹងគេដឹកបន្តទៅកាន់ខេត្តបន្ទាយមានជ័យចំពោះបញ្ហានេះ ANN មិនអាចតកតងសំការបំភ្លឺពីលោកទៀនទៀតដេវីតនាយកខណ្ឌរដ្ឋបាលព្រៃឈើឧត្តមមានជ័យបានទេនៅព្រឹកថ្ងៃពុធនេះដោយឡែកលោកឧត្តមសនីត្រីមៀកសម្បត្តិមេបញ្ជាការរងកងពលតូចដឹកជញ្ជូនលេខ99បានថ្លែងទទួលស្គាល់ថាពិតជាមានការដឹកជញ្ជូនឈើប្រកបមែនប៉ុន្តែគឺដើម្បីយកមកកសាងអង្គភាពមិនមែនជាការលក់ដូរអ្វីនោះទេ